ចឹងព័ត៌មានទី1បាទព័ត៌មានទី1នេះគឺជាការវិវត្តនៅក្នុងប្រទេសអ៊ីរ៉ង់អ៊ីស្រាអែលបាទអ៊ីស្រាអែលជាមួយនឹងលីបង់ម្ដងបើយោងតាមសេចក្តីរាយការណ៍នេះឲ្យដឹងថាខាងអ៊ីស្រាអែលហ្នឹងគឺឥឡូវនេះគឺគាត់កំពុងតែត្រៀមរៀបចំកម្លាំងដើម្បីវាយប្រហារប្រទេសលីបង់ដោយភាគខាងត្បូងបាទគឺការបកកើតដឹងគឺនៅថ្ងៃច័ន្ទនេះតែម្ដងនៅថ្ងៃច័ន្ទនេះគឺជាការមួយដែលខាងអ៊ីស្រាអែលក៏ថាគាត់នឹងបើការវាយប្រហារប្រឆាំងនឹងក្រុមហេស្បូឡាដោយសារតែក្រុមហេស្បូឡាហ្នឹងគឺអ៊ីរ៉ង់ជាអ្នកគ្រប់គ្រងបាទហើយការវិវត្តហ្នឹងគឺស្របពេលគ្នាជាមួយនឹងលោកប្រធានាធិបតីដូណាល់ត្រាំលោកទាមទារឲ្យមានបើកច្រកហូម៉ូសផងដែរអញ្ចឹងជាសរុបនៅថ្ងៃច័ន្ទនេះគឺស្ថានភាពកាន់តែធ្ងន់ធ្ងរថែមទៀតហើយបាទគឺការវាយប្រហារតាមផ្លូវអាកាសរវាងសហរដ្ឋអាមេរិកសហការគ្នាជាមួយអ៊ីស្រាអែលទៅលើប្រទេសអ៊ីរ៉ង់នោះគឺនៅតែបន្តបាទចូលឥឡូវនេះចូលសប្តាហ៍ទី3ហើយណាបាទសប្តាហ៍ទី3ហើយអ្នកដែលបានស្លាប់បាត់បង់ជីវិតនោះគឺមានជាង3000នាក់ជាង2000នាក់បាទជាង2000នាក់ហើយភាគច្រើននៅប្រទេសអ៊ីរ៉ង់និងប្រទេសលីបង់បាទហើយធ្វើឲ្យតម្លៃថាមពលកើនឡើងខ្លាំងបាទឥឡូវនេះគឺតម្លៃលើស$100នៅកន្លែងខ្លះគឺលក់ទៅមុនបន្តិចគឺ$100ទេកន្លែងខ្លះឡើងទៅដល់$106បាទគឺជាចំនួនមួយខ្ពស់ដែលធៀបជាមួយនឹងប្រមាណសប្តាហ៍មុនហើយបើតាមសេចក្តីរាយការណ៍គឺបាទមានសញ្ញាតិចតួចណាស់ដែលថាស្ថានភាពនេះអាចនឹងធូរស្រាលនៅក្នុងពេលឆាប់ៗនេះរដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ីស្រាអែលគឺលោកអ៊ីស្រាអែលខាត់បាននិយាយថាកងកម្លាំងអ៊ីស្រាអែលឥឡូវនេះគឺកំពុងតែចាប់ផ្ដើមបាទបានចាប់ផ្ដើមហើយនៅការវាយប្រហារតាមជើងគោកបាទដូចដែលប្រិមិត្តបានដឹងហើយគឺតាមអាកាសទោះបីជាវាកំតិចយ៉ាងណាក៏ដោយក៏មិនអាចឈរជើងបានមានតែកម្លាំងជើងគោកទេអញ្ចឹងហើយបានជើងគោកក៏សំខាន់ណាស់បាទអញ្ចឹងឥឡូវនេះគឺអ៊ីស្រាអែលចាប់ផ្ដើមបាទបញ្ជូនកម្លាំងជើងគោកទៅភាគខាងត្បូងនៃប្រទេសលីបង់ហើយថាបាទដូច្នេះនេះគឺជារឿងមួយដែលធ្វើឲ្យមានការព្រួយបារម្ភបាទបើកាលណាដាក់កម្លាំងជើងគោកទៅបាទន័យថាការប្រយុទ្ធនេះមិនមានលក្ខណៈថមថយទេបាទមិនងាយចប់ងាយទេបាទដូច្នេះវាអាចនឹងមានការពង្រីកការសង្គ្រាមនេះកាន់តែធំឡើងហើយក្នុងពេលជាមួយគ្នានោះដែរគឺមេដឹកនាំអ៊ីស្រាអែលក៏បានបដិសេធបាទគំនិតព្រួយផ្ដើមរបស់ប្រទេសលីបង់ហើយនិងបារាំងដើម្បីសូមចរចាបន្ធូរបន្ថយចំនួនបាទពីព្រោះអីគឺអ៊ីស្រាអែលមិនសុខចិត្តទេដោយសារតែក្រុមហេស្បូឡាបានបាញ់រ៉ុកែតមុនទៅលើក្រុមអ៊ីស្រាអែលទៅលើប្រទេសអ៊ីស្រាអែលបាទដោយសារតែខ្លួនជាអ្នកដែលគ្រប់គ្រងអ៊ីរ៉ង់អញ្ចឹងនៅពេលដែលអ៊ីស្រាអែលវាប្រហារអ៊ីរ៉ង់គឺក្រុមហេស្បូឡាដែលនៅលីបង់បានបាញ់ផ្លោងរ៉ុកែតហ្នឹងទៅអ៊ីស្រាអែលបើទោះបីជាក្រុមហេស្បូឡាហើយនឹងអ៊ីស្រាអែលមានបទជបាញ់គ្នាក៏ដោយអញ្ចឹងជាលក្ខណៈបច្ចេកទេសគឺហេស្បូឡាជាអ្នករំលោភបទជបាញ់គ្នានឹងមុនដោយសារតែខ្លួនគ្រប់គ្រងមេរបស់ខ្លួនគឺអ៊ីរ៉ង់នៅពេលដែលអ៊ីស្រាអែលវាប្រហារអ៊ីរ៉ង់ខ្លួនក៏សងសឹកជំនួសវិញអញ្ចឹងឥឡូវនេះមកដល់ដំណាក់កាលថ្ងៃច័ន្ទនេះគឺអ៊ីស្រាអែលគាត់ថាគាត់ត្រូវតែចូលទៅបាទកំទេចក្រុមហេស្បូឡានៅភាគខាងត្បូងប្រទេសលីបង់នោះហើយបារាំងអីខាងលីបង់ឲ្យសូមចរចាថាកុំឲ្យមានការវាយប្រហារអញ្ចឹងប៉ុន្តែអ៊ីស្រាអែលក៏ថាមិនព្រមទេបាទគឺហើយនៅក្នុងការវិវត្តនៅខាងអ៊ីរ៉ង់វិញគឺនៅថ្ងៃច័ន្ទនេះគឺអ៊ីរ៉ង់បានគម្រាមកំហែងម្ដងទៀតថាមិនអនុញ្ញាតឲ្យកប៉ាល់ដែលមកពីប្រទេសសត្រូវប្រទេសអារ៉េភាពជាមួយនឹងអ៊ីរ៉ង់នឹងឆ្លងកាត់ច្រកសមុទ្រទេដែលជាការមួយបង្កើតការព្រួយបារម្ភបន្ថែមទៀតថាការប៉ះពាល់សេដ្ឋកិច្ចពិភពលោកគឺនឹងនៅតែបន្តហើយដោយឡែកលោកត្រាំក៏លោកបានព្យាយាមណាបាទព្យាយាមដើម្បីឲ្យបើកច្រកហូម៉ូសនឹងដែរដោយលោកបានអំពាវនាវឲ្យប្រទេសមួយចំនួនបាទចូលរួមនៅក្នុងប្រតិបត្តិការនឹងផងដែរបាទដោយឡែកគឺខាងបាទរដ្ឋមន្ត្រីការពារជាតិអាល្លឺម៉ង់លោក Boris Pistorius បានបដិសេធគំនិតនេះដោយថានេះមិនមែនជាសង្គ្រាមរបស់អាល្លឺម៉ង់ទេបាទគឺអាល្លឺម៉ង់មិនមែនជាអ្នកចាប់ផ្ដើមនោះទេបាទជប៉ុនអូស្ត្រាលីក៏បាននិយាយថាពួកគេក៏មិនមានគម្រោងបញ្ជូនកប៉ាល់ដែរបាទនេះគឺជាព័ត៌មានទី2ដែលខ្ញុំបញ្ចូលតែម្ដងណាចាំព័ត៌មានទី1និងទី2ខ្ញុំបញ្ចូលគ្នាតែម្ដងដើម្បីឲ្យដឹងការវិវត្តនេះបាទអញ្ចឹងដូច្នេះគឺការវិវត្តនេះមិនជាល្អប្រមាណទេដោយសារតែ
បាទលោកប្រធានាធិបតីបានអំពាវនាវដើម្បីឲ្យបើកច្រកហ្នឹងក៏ប៉ុន្តែគឺប្រទេសមួយចំនួនជាពិសេសគឺអាល្លឺម៉ង់អីហ្នឹងគឺមិនថាមិនបញ្ជូនទេបាទមិនបញ្ជូនទេពីព្រោះលោកបានស្នើទៅប្រទេសច្រើនណាស់ដូចជាអង់គ្លេសក៏លោកបានស្នើបារាំងសហភាពអឺរ៉ុបកូរ៉េខាងត្បូងគឺមកដល់ពេលនេះគឺអត់មានការបញ្ញាចិត្តថានឹងបញ្ជូននាវាចម្បាំងរបស់ខ្លួនទៅកន្លែងនោះឡើយទេបាទហើយអ៊ីរ៉ង់វិញគឺអនុញ្ញាតឲ្យតែកប៉ាល់ដឹកប្រេងទៅកាន់ប្រទេសចិនទេដែលឆ្លងកាត់ច្រកសមុទ្រនោះបានបាទកប៉ាល់ផ្សេងទៀតគឺរងគ្រាប់ផ្លោងហើយបាទលោកប្រធានាធិបតីដូណាល់ត្រាំក៏បាននិយាយថាប្រទេសជាសមាជិក NATO គួរតែជួយផងដែរប្រសិនបើមិនមានការឆ្លើយតបទេបាទហើយលោកថាប្រសិនបើមានការឆ្លើយតបអវិជ្ជមានគឺវារឿងអាក្រក់ណាស់បាទនេះជាការដែលលោកបានឆ្លើយបានបញ្ជាក់ដូច្នេះបាទនេះគឺជាការវិវត្តនៅក្នុងតំបន់នោះដោយឡែកប្រិមិត្តបានដឹងព័ត៌មានម្សិលមិញដែលលោកប្រធានាធិបតីដូណាល់ត្រាំលោកប្រកាសថាអ៊ីរ៉ង់សូមចរចាក៏ប៉ុន្តែនៅថ្ងៃនេះរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោក Abbas Araghchi បានប្រាប់ទូរទស្សន៍ CBS News បាននៅថ្ងៃអាទិត្យនេះថាប្រទេសខ្លួនមិនទាន់បានត្រៀមខ្លួននឹងចរចាជាមួយអាមេរិកទេគឺមានតែត្រៀមខ្លួនការពារខ្លួនបាទដរាបណាដែលខ្លួននៅត្រូវការគឺបដិសេធចោលតែម្ដងថាมันមានការចរចាគ្នាចង់បានកិច្ចព្រមព្រៀងអ្វីជាមួយនឹងសហរដ្ឋអាមេរិកទេបាទគឺអ៊ីរ៉ង់មិនអញ្ចឹងទេបាទនេះគឺជាការវិវត្តមួយផ្សេងទៀតដែលបង្ហាញថាភាគីទាំងពីរនៅមិនទាន់បានលោកដៃទៅរកគ្នាជាផ្លូវការនៅឡើយទេបាទបើទោះបីជានៅខាងក្រៅឆាកអាចមានមែនឬក៏យ៉ាងម៉េចគឺមិនទាន់ដឹងបានច្បាស់លាស់ដែរណាបាទហើយនៅក្នុងការវិវត្តមួយផ្សេងទៀតផងដែរបាទខ្ញុំបញ្ចូលនៅក្នុងព័ត៌មានទី2នឹងតែម្ដងទៅខ្ញុំមិនចង់បំបែកទៅជាព័ត៌មានទី3គឺការវិវហាហ្នឹងគឺបានទៅលើប្រទេសមួយផ្សេងទៀតដែរឧទាហរណ៍ដូចជានៅទីក្រុងឌូបៃគឺអាជ្ញាធរអារ៉ាប់រួមបាននិយាយថាពួកគេកំពុងតែខិតខំពលុតអគ្គិភ័យបាទដោយសារតែមាន drone បានបាញ់ចូលទៅកន្លែងមួយជិតនៅអាកាសយានដ្ឋានទីក្រុងឌូបៃនៅថ្ងៃច័ន្ទហ្នឹងទៀតហើយបាទបាញ់ចូលទៅនេះទៀតហើយបណ្ដាលឲ្យខូចខាតទៅដល់កន្លែងស្តុកប្រេងឥន្ធនៈបាទដូច្នេះហើយបានបង្ខំឲ្យអាកាសយានដ្ឋាននោះទៅបិទជាបណ្ដោះអាសន្នសិនបាទហើយអាកាសយានដ្ឋានឌូបៃបើតាមប្រិមិត្តបានដឹងគឺជាអាកាសយានដ្ឋានដែលមមាញឹកជាខ្លាំងជាងគេដែរនៅក្នុងពិភពលោកប៉ុន្តែឥឡូវនេះគឺរយៈពេលប្រហែលថ្ងៃនេះរងការវាយប្រហារជាបន្តបន្ទាប់ដោយ drone បាទមិនដឹងថាចេញពីអ៊ីរ៉ង់ឬក៏ក្រុមកូនចៅរបស់អ៊ីរ៉ង់នោះទេគឺវាប្រហារសម្ដៅទៅលើអាកាសយានដ្ឋាននោះផងដែរដែលធ្វើឲ្យមានការអខានការហោះហើរជើងហោះហើរអន្តរជាតិបើជាសរុបមកវិញនៅក្នុងសង្គ្រាមរយៈពេលជាង2សប្តាហ៍នេះដែលចូលដល់សប្តាហ៍ទី3ហើយគឺមានជនស៊ីវិលយ៉ាងហោចណាស់ចំនួន1348នាក់នៅក្នុងប្រទេសអ៊ីរ៉ង់ទៅបានសម្លាប់បាទចាប់តាំងពីសង្គ្រាមមកហើយនៅលីបង់វិញគឺមានមនុស្សជាងយ៉ាងហោចណាស់បាទ850នាក់ត្រូវបានសម្លាប់ឥឡូវនេះអ៊ីស្រាអែលបើកវាប្រហារតាមជើងគោកទៀតដូច្នេះអាចនឹងមានការស្លាប់នឹងច្រើនជាងនេះបាទដោយឡែកនៅខាងអ៊ីស្រាអែលវិញបាទនេះគឺជាតួលេខផ្លូវការណាប្រិមិត្តទាំងអស់គ្នាគឺនៅអ៊ីស្រាអែលវិញយ៉ាងហោចណាស់មានមនុស្សចំនួនតែ12នាក់ទេត្រូវបានសម្លាប់នេះបើយោងតាមអាជ្ញាធរដោយឡែកសហរដ្ឋអាមេរិកវិញគឺមានទាហានចំនួន13នាក់បានស្លាប់នៅក្នុងការវាយប្រហាររយៈពេលជាង2សប្តាហ៍នេះ13នាក់ហ្នឹងគឺ6នាក់ធ្លាក់យន្តហោះ CK 135នោះ6នាក់ហើយនឹង7នាក់ទៀតគឺពេលដែលអ៊ីរ៉ង់ប្លង់ចូលដល់មូលដ្ឋានទ័ពអាកាសរបស់សហរដ្ឋអាមេរិកដែលស្លាប់7នាក់ស្លាប់ដំបូង6នាក់ក្រោយមកម្នាក់ទៀតស្លាប់នៅទីហើយព័ត៌មានទី5មកជាសេចក្តីរាយការណ៍ខ្លីរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters ក៏តែទើបតែធ្វើបច្ចុប្បន្នភាពនៅមុននេះបន្តិចទេគឺបើតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន Reuters ក៏ឲ្យដឹងថាគឺរដ្ឋសភារបស់ប្រទេសថៃមានគម្រោងនឹងជួបប្រជុំកោះប្រជុំនៅថ្ងៃទី19ខែមីនានេះហើយបាទនៅថ្ងៃប្រហ័សហ្នឹងដើម្បីបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីបាទនេះបើតាមការប្រកាសរបស់ប្រធានសភារបស់ប្រទេសថៃដែលបានប្រកាសដឹងនៅថ្ងៃច័ន្ទនេះគឺការកោះប្រជុំនេះផ្អែកទៅលើលទ្ធផលនៃការបោះឆ្នោតកាលពីខែកុម្ភៈកន្លងទៅនេះហើយនាយករដ្ឋមន្ត្រីចាំផ្ទះគឺលោកអនុทิនឆាន់វីរកុលហ្នឹងគឺ
បាទទៅបានគេរំពឹងថានឹងបោះឆ្នោតឲ្យជាប់ដើម្បីបាទចូលមកដឹកនាំរដ្ឋាភិបាលថ្មីវិញបាទដោយសារតែគណៈបកភូមិใจไทยរបស់លោកនឹងគឺបានឈ្នះការបោះឆ្នោតកាលពីថ្ងៃទី8ខែកុម្ភៈកន្លងទៅនេះបាទនេះជាការវិវត្តមួយផ្សេងទៀតដែលមានសារៈសំខាន់ចំពោះប្រទេសជិតខាងគឺប្រទេសកម្ពុជាដែលកំពុងតែរងចាំថាតើថៃមាននាយករដ្ឋមន្ត្រីមានរដ្ឋាភិបាលថ្មីនៅពេលណាពីព្រោះមានកិច្ចការជាច្រើនដែលត្រូវដោះស្រាយបាទបើសិនជាមានការវិវត្តយ៉ាងណាទៀតខ្ញុំនឹងជម្រាបជូនប្រិយមិត្តហើយព័ត៌មានទី6នេះគឺពីប្រទេសមីយ៉ាន់ម៉ាសូមជម្រាបព័ត៌មានខ្លីផងដែរគឺបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន AP គឺប្រទេសមីយ៉ាន់ម៉ាបានបើកសម័យប្រជុំសភារបស់ខ្លួនជាលើកទី1ហើយបាទបន្ទាប់ពីអាខានអស់រយៈពេល5ឆ្នាំហើយការបើកប្រជុំនោះគឺនៅថ្ងៃច័ន្ទនេះហើយបន្ទាប់ពីមានការបោះឆ្នោតដែលរៀបចំឡើងដោយពួកយោធាហើយមិនបានបញ្ចូលលើគណៈបកប្រឆាំងដ៏ធំនៅក្នុងនោះទេបាទដូច្នេះហើយគឺជាការមួយដែលបន្ថែមទៅលើការកាន់អំណាចរបស់ក្រមយោធាដែលធ្វើឲ្យស្របច្បាប់តាមច្បាប់ដែលខាងពួកយោធាចង់បាននោះបាទគឺពួកខាងយោធាហ្នឹងគឺបានរៀបរៀងគណៈបករបស់លោកស្រីអង្សានស៊ូជីនោះមិនឲ្យបាទស្បត់ចូលកាន់តំណែងកាលពីខែកុម្ភៈឆ្នាំ2021ពេលហ្នឹងរៀបតែនឹងស្បត់ចូលកាន់តំណែងរបស់សភាថ្មីទៅហើយស្រាប់តែមានរដ្ឋប្រហារកើតឡើងដូច្នេះសភានោះមិនបានចូលស្បត់ចូលទេឥឡូវនេះគឺមានសភាថ្មីបាទក្រោយពីការបោះឆ្នោតហើយការបោះឆ្នោតហ្នឹងគឺมันមានការទទួលស្គាល់ជាអន្តរជាតិនោះទេមានការថ្កោលទោសច្រើនហើយក្រុមដែលជាសម្ព័ន្ធមិត្តជាមួយនឹងក្រុមយោធានឹងឈ្នះបានអាសនៈជិត 90% នោះបាទនៅក្នុងសភាទាំងពីរអង្គហ្នឹងបាទហើយខាងគណៈបកតូចផ្សេងទៀតបាទគឺបានសម្លេងខ្លះដែរក៏ប៉ុន្តែគឺសម្ព័ន្ធប្រជាធិបតេយ្យជាតិបាទសម្ព័ន្ធជាតិសម្រាប់ប្រជាធិបតេយ្យរបស់លោកស្រីអង្សានស៊ូជីហ្នឹងហើយនៅគណៈបកប្រឆាំងសំខាន់មួយចំនួនទៀតគឺត្រូវបានរារាំងមិនឲ្យចូលរួមនៅក្នុងការបោះឆ្នោតនោះទេឬក៏អ្នកខ្លះគេយល់ថាគេមិនចង់ចូលរួមនៅក្នុងការបោះឆ្នោតនោះទេពីព្រោះគេមិនចង់បំពេញភាពស្របច្បាប់ឲ្យការរៀបចំការបោះឆ្នោតរបស់ក្រុមយោធាដែលបានរៀបចំឡើង